ជួយជួយថតមេសសិខ្ញុំអត់ទេខ្ញុំចង់អត់បានបាល់ក្លបបាល់ខ្ញុំទៀតឡើយប្រហែលសគូនេះណាតែឃើញថតបាល់ខ្ញុំទៀតខ្ញុំថាលើកនេះអត់ទៀតបងចាដល់ដល់ចូលអូចូលមិនលេងលឿនទេណាមើលមកមកណាស់ហ្នឹងហើយប្រហែល3នាទីអត់ឲ្យស៊ីដែរជិះឡើយវាស៊ីច្រើនឲ្យវាស៊ីតិចតិចបានតែប្រហែលអីអាមួយដល់ទីហ្នឹងឲ្យខ្ញុំចូលមុនទេហើយក្នុងឃើញថ្ងៃមួយដូចអើយបាយវាថ្ងៃឲ្យខ្ញុំចូលមុនឡើងឈាមអត់ឈឺទេអូខែនេះចាប់ដើមជឺហើយបងព្រៃគួរតែខ្សែខោពីនេះជឺដែរបងឲ្យមកកាន់ប្រវល់មានណាទេនឹងណាតាទាំងមើលបាល់ណាក្នុងបាល់មើលឃើញតើថ្ងៃយកថាទៅទេណាមែនណាយើងតាត់ទៅបាននោះកន្លែងនោះខាងគេដល់គ្នាយើងគាត់ខាងនោះមកទៅហត់ពួកនឹងកៅវាឃ្លៀកសោះហ្នឹងអូនឹងជិះលើបង់លើឈើសោះជារៀនដាក់ចោលបានធ្នាបាត់ហើយរុំញុំរើនមកខ្វែងខ្វែងអត់បានចាប់មែនថាមែនអត់ទៀតហើយអត់ដល់ទៅដល់ដាំអើយចាំហើយថតឲ្យជាប់ផងនេះគឺប៉ែភ្លេចថតមកឥឡូវបងឯងនិយាយថាទៅមើលក្មេងមិញមិន4ស្មើហីស៊ីគេបងឯងទៅមើលក្មេងអីគេ
យ៉ាងណាដៃដៃអូយដៃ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 សិនអូនដេញសិនដេញសិនអូយដាំតាមផ្ទះអូមិនលេខផ្ទះមកមកស្រែកដៃមកខ្ញុំជាប់តែមិញអាបាល់មិនសំចូលវិញជាប់លឺមួយបែកនឹងដូចពីរបាល់ណាបងវាបាំងជួយបាំងវាទៅវ៉ាន់ជួយបាំងបែកនឹងពីរបាល់ហើយបាទតែញ៉ៃនឹងលឺមួយលឺមួយលឺពីរលឺពីរណាស់បាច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 ់អាគួរគ្រាប់វិញហ្នឹងតែវាថាយើងដឹងទៅលើហើយតែគួរណាចែកណា5 6 5 6គួរអាក្រៅមិញណាទុតចូលលឿនហើយគួរមិញមិញណាទុតចូលអត់ដល់ពីរបាល់ហើយបងតារាទៅហោអូយល្អណាស់អត់ទៅទៀតឆ្លៃបាល់តាមបងតារាអឺអូយដាក់វត់ដាក់កូនគ្រូអូគ្រូគ្រូអត់ហ៊ានទេចាំមកហើយហើយគ្រូទៅដាច់សិនណាមើលតែរូបនេះមិនណាមើលទៅមកច្បាស់ខាងលោកអើយរបាក់លឿនហ្នឹងអីមិនដាក់ slow mo ណាមួយកុំ
រុំញឹមរានអត់មកសោះមកអត់ទៅបានមកមើលដល់ណាน้ำเข้าเยอะใบบาลเลยใบกระดอบอ่ะអត់ជាប់បាល់ជាប់ចូលតាំងផងចូលចូលលេខ10លេខ102 3ហ្នឹង2ហ្នឹងគឺក្របអស់ហើយអូយអត់ដល់ទេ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 
អូអេបងអូបងធូលអមខំស៊ូមឲ្យហ្នឹងអូអូឡាអូនឡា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 ដូរឲ្យដូរបងនេះ15នាទីទៅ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 នោះមិញហៅរាភាដោមកដោដំក៏បានមួយមួយហ្នឹងថតជាប់ទៅមិញមកតែអាពេលចូលអត់ជាប់ទេម៉ែថ្លៃលេងមិនងាប់ចប់ទេណាដល់ហាក់បោទេទៅលេងមើលវិនាទីថតទេដល់ហ្នឹងលេងមក6កាលមក6ខ្ញុំដល់ដល់អង្គភាពដល់ខូច4ហ្នឹងអើយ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 ហើយដល់ដោហើយ20ហ្នឹងដោ1ដោ1សិនមក
ចៃហេលេងចៃហេលេងតែទៅរត់មកជើងទៀតចាំដល់គុំមកយកវិញអេទៅដល់ហើយនោះហាដាំដងដាំដងមួយម៉ោនដាំជើងដាំមួយជើងដាំមួយអ្នកចូលទៅបងនេះបើទឹកបាល់ដូចអង្គុយផឹកសោះអង្គុយផឹកអត់ហត់មើលតមុតបងទឹកចោលនេះឥឡូវណាមើលតមុតឲ្យចាំឲ្យជិះមកហ្នឹងយកទៅឡើងតមុតបាយបាក់ក្រោមមកញ៉ាំបាល់ហេអូយហត់នឿយតើនេះនេះអូយដឹងតែក្នុងចាំរ៉ានមួយថ្ងៃយើទៅអើតែវាមិនអោយយើងតោះប្រៃមិនសិនដាក់មួយទៅអូនដាក់មួយទៅហេហេខ្លួនខ្លួនខ្លួនជារ៉េកោបទៅចូលទៅពេលក្របយើងអត់ជាប់ក៏ជាប់ក្របគេ Oh, fuck.
ើងនៅខាងយើងចូលអូនចូលលឿនតិចមកអូនអូនចូលសាច ប្រយុទ្ធស្លាប់ហើយនេះឡានមិនកាន់ម្ដងអត់ជំនាញខាងថតទេប្រយុទ្ធជំនាញប្រយុទ្ធវិញហ្នឹងមកលោដាច់បាត់ទៅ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 ទ
ដេញដេញមនុស្សចេញអស់មកចង់បាក់គល់ដេញចេញហាដេញ55ចេញមកដេញ55ចេញមកចឹងបាំងគ្របអាល់បងតារានោះនោះលើកនោះវិញគាត់បានលេងមកបងគល់បងបងក៏បាំងកាមេរ៉ាគល់តែហ៊ានលេងបងលេងមកតាមមិនតិចលេងខ្លាចមែនដល់ទី1មើលខ្ញុំមកវិធីកាមកដាក់ក្នុងបងមិនដាក់ក្នុងប្រមូលក្នុងរឹកកៅរឹកអីទៀតចូលមកប្រមូលកន្លះបាទឲ្យពីលេងចាប់ផងចាប់ចោលហើយបាទអត់អត់ក្បាំងមនុស្សហ្នឹងមិញហ៎ក្បាំងបងលេខ10ហ៎ចុះបាត់ពេចឹងគឺខំដល ទេនឹងបានម្ចាស់បងម្ចាស់តារាង2នាក់ហេបោះទៅវិញវិញអីច្រាំអូយអត់ឡោះណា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 ចូលទៅវិញចូលចូលបាត់ចាស់បងតារាវិញចូលបាត់ជាប់តែ2គ្រាប់បងជាប់តែ2គ្រាប់គ្រាប់បានទេបងបងមិនលើអានផ្លែទេមានស្នាមបាន3ឯងដូរឯងដល់ទៅនឹងមកអត់ទេយើងស្នាម3ឯងយើងគូនយើងគូនស្មាថាឈ្នះ10មិនចង់ភ្ញាក់បងតារាចូលអំផ្លែបាន2គ្រាប់របស់គាត់ទៅគូទៅជុំតារាក៏ត្រង់ណាអូបើខ្លួនញ៉ាំឃឹមទាំងឡែនអត់បានទេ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 អ
ចាប់ទៅ30ហើយដៃសោះនៅ15នាទីទៀតចុះបាក់ជឿប៉ុណ្ណាយទៅយឺត12នាទីទៀតដល់មក
ខំអា41ទៅ43លាក់មិញអឺបោះទឹកមកចាំជើងមកតាមណាដល់រត់ទៅវិញបងនឹងសុំទីតិចចាំមកហៅវាដោវិញលេងមកហៅនេះមកហៅវានោះនោះនោះបងវាសនាលើបោនោះនេះស្នាស្នាអត់ទូស្នាអត់ថតអត់វិញបើចូលមិនត្រូវទៅរីអត់តមិញទៅដល់នេះដល់នេះទៅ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 សាពីសាពី34 10នាទីទៀតមានដោដាក់ដោអង្គស្នាចេញដាក់មូលបាទ
ចូលអាមូលអើយអាមូលអាដល់ថ្ងៃច័ន្ទមកលើខ្ញុំខ្ញុំឃើញអាទឹកទៅផ្ពើទៀតអត់ទេអានេះតែអ្នកធ្វើបាយទៅមួយដែរនឹងហើយដៃឆ្នាំកងវាអឺមិនបាច់សល់លុយអីទេហើយហើយហើយចេញមកហើយចេញមករយទឹកនឹងបនសមុទ្រនៅកំពង់សាកបើតដល់ឲ្យពួកអីត្រូវឡើងទៅរៀនផងទេត្រូវឡើងទៅរៀនផងអត់ទៅរៀននៅពេញតារាហេតព្រឹកណាស់ណាជន់ទៅផ្ទះអត់សុខពេកវ៉ាវយើងលើ3យើងនេះកែង3លើ3 10 10 17 17ចាញ់ចាញ់មកមកវិញមកវិញមកចាញ់មកអាអាចាញ់មកទៅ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 ឡាលេងលេងតែលេងគេក្រោមងាប់លេងលក់អត់ចេះចាស់ចាស់ទៅលេងទៅមកអីលេងមកចង់នឹងលេងចាស់ចាស់ឲ្យវិញមិនស្មែទៅមកស៊ីដល់មកស៊ីដល់មកដល់នឹងបន្តិចហ្នឹងរ៉ាមីបានខ្ញុំ5នាទីទៀតហ្នឹងគុលហាគុលបានទេទៅតាមទៀតយកបានលេងមកចាំបងមកទី40 45មកនេះចំបាន40ហ្នឹងបាំងធ្វើមកអឺដល់ដល់លេងយ៉ាងណាដែរអូយើងលើគេ3ដល់លើប្រហែលមកវិញក